នៅវេលាព្រឹកព្រលឹមស្រាងស្រាងនាថ្ងៃទី1ខែកុម្ភៈឆ្នាំ2013ត្រូវនឹងថ្ងៃទី6រោចខែបុស្សពុទ្ធសករាជ2556ថ្នាក់ដឹកនាំជាន់ខ្ពស់នៃព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលកម្ពុជាកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទព្រមទាំងមន្ត្រីរាជការមកពីគ្រប់ស្ថាប័នក្រសួងនានានិងអ្នកយកព័ត៌មានជាតិនិងអន្តរជាតិបានមកជួបជុំគ្នារួចជាស្រេចនៅមុខព្រះបរមរាជវាំងរាជធានីភ្នំពេញដើម្បីចូលរួមប្រារព្ធពិធីបុណ្យរំកិលនិងដង្ហែព្រះបរមសពព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរៈក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋដើម្បីជាងទៅតម្កល់នៅព្រះបរមបញ្ចាស្ថិតនៅក្នុងទីវាលព្រះមេរុថ្ងៃទី1ខែកុម្ភៈឆ្នាំ2013នេះដែរក៏ជាថ្ងៃដែលប្រជាជាតិខ្មែរទាំងមូលធ្វើការកាន់ទុក្ខជាលើកទី2ចំពោះការយាងសោយទីព្រះវង្គត់នៃអង្គព្រះមហាវីរៈក្សត្រព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុដែលចាប់ពីពេលនេះតទៅព្រះអង្គបានយាងចាកឆ្ងាយពីកូនចៅប្រជារាស្ត្ររបស់ព្រះអង្គដោយគ្មានថ្ងៃវិលត្រឡប់វិញឡើយព្រះអាទិត្យនៃថ្ងៃទី1ខែកុម្ភៈឆ្នាំ2013បានចាប់ផ្ដើមរះនៅលើដងទន្លេចតុមុខនៅវេលាម៉ោង 7:30 នាទីសំឡេងខ្លងខែកយ៉ាងព្រៀមត្រង់បានបន្លឺឡើងចេញពីខាងក្នុងព្រះបរមរាជវាំងទីដែលព្រះរាជវង្សានុវង្សមន្ត្រីជាន់ខ្ពស់នៃព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលកម្ពុជានិងអ្នកមុខអ្នកការប្រារព្ធពិធីរំកិលព្រះបរមសពព្រះករុណាព្រះបរមរតនកោដ្ឋដាក់លើព្រះរាជបុស្សបុកនៅវេលាម៉ោង 8:10 នាទីក្បួននៃព្រះរាជពិធីដង្ហែព្រះបរមសពព្រះករុណាព្រះបរមរតនកោដ្ឋបានរំកិលចេញពីព្រះបរមរាជវាំងសន្សឹមសន្សឹមតាមខ្លងទ្វារជ័យប្រជារាស្ត្រក៏ដូចជាមន្ត្រីរាជការនិងសមាជិករាជវង្សានុវង្សនៅពេលដែលព្រះរាជពិធីដង្ហែព្រះបរមសពព្រះករុណាព្រះបរមរតនកោដ្ឋបានចាកចេញផុតខ្លងទ្វារជ័យបាននាំគ្នាលុតជង្គង់នៅអមសងខាងផ្លូវលើកដៃប្រណម្យសំពះទាំងទឹកមុខក្រៀមក្រំយំខ្សឹកខ្សួលដោយការនឹកស្រណោះអាឡោះអាឡៃយ៉ាងសង្វេគនិងសោកស្ដាយជាពន់ពេកចំពោះការយាងចូលទីព្រះវង្គត់របស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរៈក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរនៅវេលាម៉ោង 8:30 នាទីព្រះបរមសពព្រះករុណាព្រះបរមរតនកោដ្ឋត្រូវបានរំកិលដាក់លើព្រះរាជបុស្សបុកដែលឈប់សំចតរងចាំនៅខាងមុខព្រះអង្គដងកើព្រះរាជបុស្សបុកនេះតុបតែងលម្អពណ៌មាសដែលរចនាឡើងដោយសត្វនាគចំនួន90នៅវេលាម៉ោង 8:50 នាទីព្រះរាជពិធីរំកិលព្រះបរមសពព្រះករុណាព្រះបរមរតនកោដ្ឋដាក់លើព្រះបុស្សបុកបានចប់សព្វគ្រប់ក្រោមការផ្ដិតយកទិដ្ឋភាពពីបណ្ដាអ្នកកសាជាតិនិងអន្តរជាតិពិធីដង្ហែព្រះបរមរតនកោដ្ឋបានចាប់ផ្ដើមចេញដំណើរសន្សឹមសន្សឹមពីមុខព្រះបរមរាជវាំងតាមដងវិថីព្រះស៊ីសុវត្ថិឆ្ពោះទៅកាន់រមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំក្រោមការបាញ់កំភ្លើងធំ105មីលីម៉ែត្រជាបន្តបន្ទាប់ដើម្បីថ្វាយព្រះរាជវតនកិច្ចដល់ព្រះបរមរតនកោដ្ឋសូមបញ្ជាក់ថាពិធីដង្ហែព្រះបរមសពព្រះករុណាព្រះបរមរតនកោដ្ឋមានផែនចូលរួមចំនួន11ដែលបានផ្ដើមដំណើរចេញពីព្រះបរមរាជវាំងតាមបណ្ដោយដងវិថីព្រះស៊ីសុវត្ថិឆ្ពោះទៅវិថីបាក់សៃចាំក្រុងព័ទ្ធជុំវិញរង្វង់មូលរមណីយដ្ឋានវត្តភ្នំតាមដងមហាវិថីព្រះនរោត្តមឆ្ពោះទៅរង្វង់មូលវិមានឯករាជ្យមហាវិថីព្រះសីហនុនិងមហាវិថីព្រះសុភារុមុននឹងបញ្ចប់នៅវិលព្រះមេរុ
នៅអនទីញ៉ាំងតំកល់គ្រឿងរាជបត្តភ័ណ្ឌរំអាត្មាធ្វើដំណើរពីវត្តអញ្ចាញឃុំរស្មីក្រោកស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យចូលរួមនឹងហែសពបកូនាបកណាព្រះអង្គម្ចាស់នរោត្តមសីហនុព្រះវរមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដើម្បីឧទ្ទិសកុសលជូនឬថ្វាយដល់វិញ្ញាណក្ខន្ធរបស់ព្រះមហាក្សត្រដើម្បីយាងព្រះអង្គឲ្យទៅកាន់សោយសុគតិភពនៅខាងលើផុតទុក្ខផុតភ័យហើយនឹងប្រាថ្នារបស់អាត្មាភាពចង់សូមឲ្យប្រជារាស្ត្រខ្មែររួមសាមគ្គីគ្នាបានសុខចម្រើនក្នុងការកសាងប្រទេសព្រមទាំងប្រជាពលរដ្ឋទូទាំងប្រទេសខ្មែរឲ្យបានសុខចម្រើនគ្រប់គ្នាសូមលិខិតបារមីព្រះអង្គសូមជួយថែរក្សាកូនចៅរួមទាំងអាត្មាភាពព្រះសង្ឃគ្រប់ព្រះអង្គទូទាំងប្រទេសទាំងមន្ត្រីសង្ឃគ្រប់ឋានានុក្រមសូមឲ្យបានសុខចម្រើនបរិបូរណ៍នៅក្នុងប្រទេសខ្មែរខ្ញុំធ្លាប់ចាប់ដៃសម្ដេចតែដាច់ធ្លាប់ចុះពីទីលើកអើយបាល់ហោះមកចាប់ដៃខ្ញុំកូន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 ដល់គាត់ខែស្បចេញមកនឹកឃើញចង់យំមាត់គាត់ខ្ញុំជាខ្មែរមួយរូបណាខ្ញុំមានកាជំនឿជឿថាព្រះបិតាអេចរិយជាតិខ្មែរដែលលោកបាត់បង់ហើយដែលលោកសោយទីប្រកួតទៅហើយនេះគឺខ្ញុំនឹងការសោកស្ដាយនឹងក្តុកក្តួលជាទីបំផុតហើយនេះជាថ្ងៃចុងក្រោយរបស់ដោយបើបីសិនជាខ្មែរមិនបានមកចូលរួមនៅពេលហ្នឹងគឺថាយើងមានការសោកស្ដាយខ្លាំងណាស់ណាព្រោះថាព្រះមហាវីរៈស្ខាត់ខ្មែរលោកបាត់បង់ប្រជាជនហើយទៅគឺយើងត្រូវតែសំដែងនៅមនុស្សចិត្តណាស់ក្តុកក្តួលនឹងអរឡើយលោកជាលោកហើយបើយើងមិនបានចូលរួមទៅគឺថាយើងមិនដឹងថាជាអ្វីពោះពោះខ្មែរត្រូវតែផ្ដោតកិត្តិយសឲ្យខ្មែរដាក់ដំណងខ្មែរដែលជាអ្នកស្មារជាតិដ៏កំពូលនៅលោកមកពី4យប់ថ្ងៃហ្នឹងមុនយប់ហ្នឹងនាំមកដោយសារស្រឡាញ់សម្ដេចគ្មានបបៈបរោះណាដូចលោកគឺមកស្រុកខ្មែរអត់មានសោះមានតែលោកគឺខ្ញុំស្រឡាញ់ខ្មែរនឹងជីវិតខ្ញុំស្រឡាញ់អូវស្រឡាញ់កណ្ដាលឺសូថាលោកសង្កត់ព្រាមលោកសង្កត់ថ្ងៃទី15ថ្ងៃ17ខ្ញុំមកហែថ្ងៃ18ខ្ញុំមកហែរហូតខ្ញុំមកមកសការហូតដល់ទៅថ្ងៃទី24បានខ្ញុំវិលទៅវិញថ្ងៃ28ខ្ញុំមកទៀតតំបន់ទូរាជាមកវិញខ្ញុំមកសកាទៀតមកសកាបណ្ដាខ្ញុំយំបណ្ដាដើម្បីស្រឡាញ់អូវស្នេហាជាតិស្នេហាទឹកដីពុកបរោះដោយស្នើមគ្មានអ្នកណាដូចគ្មានអ្នកណាបដូចទេមកស្រុកខ្មែរនេះគឺលោកលុយទឹកដើមរតនាយពីបារាំងក៏បានពីសៀមក៏បានតែថាឃើញរូបថតលោកដាក់លើទូក្បាលចំណោះលោកណាស់មានអនុសាវរីយ៍កាលលោកយាងទៅកវ៉ាញខ្ញុំនៅស្រុកកវ៉ាញខេត្តពោធិ៍សាត់នោះបានជួបលោកហើយបាននិយាយតជាមួយលោកឲ្យកូនខំប្រឹងខំតស៊ូឡើងដើម្បីជាតិដើម្បីទឹកដីកូនខំកាន់សាសនាកាន់ពុទ្ធសាសនាឲ្យបានល្អកូនកាន់សិលកាន់ទៀនខំធ្វើបុណ្យធ្វើទៀនភាវនាឲ្យបានគ្រប់5000ព្រះវស្សាដោយបរិបូរកូននិយាយថាខ្ញុំយំទឹកភ្នែកហូរឬអីចឹងខ្ញុំអត់អីក្តៅយ៉ាងណាក៏ទ្រាំណាព្រមតែបានឃើញកាក់សពសម្ដេចតាដល់ពីកើតមកម្ដាយបានឃើញថាម្ដាយស្គួតទៅហែអញ្ចឹងទេសំបីម្ដាយខ្ញុំចាស់ហើយក៏គាត់ម្ដាយបានឃើញមកឃើញក្មេងជំនាន់ក្រោយវិញyou
បន្ទាប់ពីពិធីដង្ហែបានប្រព្រឹត្តទៅអស់រយៈពេលជាង3ម៉ោងនៅវេលាម៉ោង 11:30 នាទីផែនទី1បានធ្វើដំណើរមកដល់មុខព្រះមេរុនៅវេលាម៉ោង 12 ព្រះរាជបុស្សបុកព្រះបរមសពព្រះករុណាព្រះបរមរតនកោដ្ឋបានមកដល់ទីព្រះមេរុហើយព្រះបរមសពព្រះករុណាព្រះបរមរតនកោដ្ឋត្រូវបានធ្វើព្រះរាជពិធីរំកិលចេញពីព្រះរាជបុស្សបុករួចរាល់នៅវេលាម៉ោង 12:30 នាទីហើយកំភ្លើងធំ105មីលីម៉ែត្រត្រូវបានបាញ់ចេញជាបន្តបន្ទាប់ទៀតព្រះបរមសពព្រះករុណាព្រះបរមរតនកោដ្ឋត្រូវបានដង្ហែទៅប្រតិភិសិន3ដងជុំវិញមុននឹងលើកទៅតម្កល់នៅលើព្រះបរមបញ្ចាដែលសង់នៅចំកណ្តាលព្រះមេរុនៅខាងក្រៅព្រះមេរុប្រជារាស្ត្ររបស់ព្រះអង្គបាននាំគ្នាលុតជង្គង់អង្គុយផ្ទាល់ដីទាំងទឹកមុខក្រៀមក្រំនិងយំខ្សឹកខ្សួលនិងលើកដៃសំពះបួងសួងសូមឲ្យព្រះវិញ្ញាណខន្ធព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរៈក្សត្រព្រះវរៈរាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋបានទៅសោយសុខនៅឋានសុគតិភពកំបីឃ្លៀងឃ្លាតឡើយប្រជារាស្ត្រខ្មែរទាំងអស់ចងចាំជានិច្ចចំពោះស្នាព្រះហស្តដឹកនាំនិងកសាងជាតិរបស់អង្គព្រះមហាវីរៈក្សត្រព្រះបរមរតនកោដ្ឋជារៀងរហូតព្រះបរមសពព្រះករុណាព្រះបរមរតនកោដ្ឋនឹងត្រូវតម្កល់ទុករយៈពេល3ថ្ងៃនៅលើព្រះបរមបញ្ចានេះមុននឹងត្រូវធ្វើព្រះរាជពិធីថ្វាយព្រះភ្លើងនៅថ្ងៃទី4ខែកុម្ភៈខាងមុខនេះជនកម្ពុជាទាំងអស់មានមហាទុក្ខក្រៀមក្រំបំផុតដោយបាត់បង់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរៈក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរ
តាំងពីថ្ងៃទី15ខែតុលាឆ្នាំ2012នៅព្រឹកថ្ងៃទី1ខែកុម្ភៈឆ្នាំ2013នេះព្រះរាជពិធីដង្ហែព្រះបរមសពព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរៈស័ក្តិព្រះវររាជបិតាឯករាជបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋបានចាប់ដើមដោយការគ្រងទុករបស់រាជរដ្ឋាភិបាលកម្ពុជានៅចំណុចនៃវិមានឯករាជព្រះរាជពិធីដង្ហែព្រះបរមសពព្រះបរមរតនកោដ្ឋបានឈប់ហើយនិមន្តព្រះសង្ឃ90អង្គសូត្រមន្តស្វាទ្យាយថ្វាយព្រះរាជកុសលដល់ព្រះវិញ្ញាណខន្ធព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរៈស័ក្តិព្រះវររាជបិតាឯករាជបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រមជាមួយនឹងការចូលរួមពីប្រជាពលរដ្ឋរាប់សែនអ្នកមកពីគ្រប់មជ្ឈដ្ឋានចូលរួមដោយទឹកចិត្តជ្រះថ្លានិងស្វាមីភក្តីដោយក្តីគោរពដ៏ជ្រាលជ្រៅលើកចុងក្រោយចំពោះសម្តេចឪសម្តេចតាសម្តេចតាទួតព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរៈស័ក្តិព្រះបិតាឯករាជបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរមកទាំងសុភាពកូនចៅមកដល់នេះតាំងពីម៉ោង6កោកតាំងម៉ោង5ចាំមកជួយតម្លើងគាត់លើកចុងក្រោយកូនចៅវាមានស្នាមរបស់គាត់ខ្លាំងណាស់មិនមែនគាត់ប្រាប់គាត់ទៀតហើយវាមានលើកចុងក្រោយកូនចៅអត់មានការចូលស្នាមបំផិនទេតែមិនចេះទៅពីមកគាត់នេះសម្តេចម៉ែសម្តេចជីសម្តេចជីកូនចៅអស់មានការសោកស្ដាយនឹកអាឡោះអាឡ័យព្រះអង្គម្ចាស់ដែលព្រះអង្គជាព្រះអង្គចាស់ដ៏ល្អដ៏វិរៈកិត្តិដ៏ឆ្នើមសម្រាប់កូនចៅជំនាន់ក្រោយសូមជួយពរព្រះអង្គចាស់មានសម្បត្តិមហាសម្បត្តិល្អកូនចៅតាមក្រោយមានសំណាងអស់ព្រះអង្គព្រះអង្គជាមហាវិរៈសក្តិក្នុងពោះខ្ញុំសូមជំរាបលានៅក្នុងពិធីដង្ហែព្រះបរមសពព្រះបាទព្រះករុណាសម្តេចព្រះនរោត្តមព្រះសីហនុមកភៀតមានអារម្មណ៍សង្វេគសោកស្ដោះសោកស្ដាយយ៉ាងអឡោះអាល័យជាទីបំផុតក្នុងដោយបានបាត់បង់នៅព្រះមហាក្សត្រព្រះមហាវីរៈស័ក្តិនៃព្រះជាណាចក្រកម្ពុជាដែលព្រះអង្គធ្លាប់ដឹកនាំប្រទេសប្រកបដោយសុខសន្តិភាពជាម្លប់ដ៏ត្រជាក់របស់កូនចៅប្រជានរាស្ត្រទូទាំងព្រះរាជាណាចក្រកម្ពុជាអាស្រ័យហេតុដូច្នេះហើយថ្មភាពព្រមទាំងប្រសង់គ្រប់ព្រះអង្គទូទាំងព្រះរាជាណាចក្រកម្ពុជាទាំងអស់លោកមានការសោកស្ដាយអឡោះអាល័យជាពុនពេកគ្មានអ្វីមកព្រឹបទំបានដោយសារការបាត់បង់នេះបាត់បង់យ៉ាងធំធេងនៅព្រះមហាវីរក្សត្រដែលជាទីដឹកនាំនៃព្រះរាជាណាចក្រកម្ពុជាដូច្នេះស្មារតីមានអារម្មណ៍សោកស្ដាយសង្វេគអឡោះអាល័យជាពុនពេកអត់អ្វីមកកណនីបានដោយរូបអាត្មាភាពតលនៅក្នុងព្រះរាជពិធីសង្ហែបរមសពរបស់ព្រះករុណាសម្តេចព្រះនរោត្តមសីហនុព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិនេះអាត្មាពិតជាមានអារម្មណ៍ជាគ្រប់ចំណត់រំធត់យ៉ាងក្រៃលែងដោយបាត់បង់នៅព្រះបិតាឯករាជ្យដែលព្រះអង្គទ្រង់សោយទិវង្គតនេះដូចជារូបអាត្មាភាពក៏នឹងក៏ដូចជារូបសង្ឃព្រមទាំងប្រជានរាស្ត្រគឺមានសេចក្តីសោកសៅយ៉ាងខ្លាំងពេកអញ្ចឹងទេដោយក្នុងនេះព្រះសង្ឃវត្តលង្កាមានចំនួន45អង្គមកគង់រង់ចាំដើម្បីបាំងនៅព្រះរាជពិធីថ្វាយព្រះកោសលចំពោះព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុដែលព្រះអង្គសោយទិវង្គតទៅនេះចឹងទេព្រះរាជកោសលនេះក៏សូមថ្វាយដល់ព្រះវិញ្ញាណក្ខន្ធរបស់សម្តេចព្រះនរោត្តមសីហនុសូមឲ្យព្រះបិតាឯករាជ្យយាងទៅសោយទុកក្នុងព្រះមរសុខគឺបាននៅទេវលោកដែលជាកន្លែងដ៏សមគួរហើយបើព្រះអង្គគង់នៅក្នុងទីវិល័យដ៏សមគួរហើយក៏សូមព្រះអង្គងាកក្រោយមកប្រសិទ្ធពរជ័យថ្វាយ
នៅព្រះរាជាសាលដល់សម្តេចព្រះនរោត្តមសីហមុនីនិងព្រះមហាក្សត្រនិងព្រះមហាក្សត្រីដែលព្រះអង្គគង់ជាបុត្រមានគ្រប់គ្រងដែនដីប្រទេសកម្ពុជាក៏ដូចជាប្រមុខរាជរដ្ឋាភិបាលមានសម្តេចព្រះធម្មពុទ្ធសាជាសិង្ហសម្តេចព្រះនាងចក្រីហើយសម្រិនសម្តេចព្រះមហាសេនាបតីតេជោហ៊ុនសែនព្រមទាំងលោកជំទាវនិងនិមន្តសពមុខមន្ត្រីប្រជានុរាស្ត្រទាំងអស់សូមបានសុខបានចម្រើនអារម្មណ៍សោកស្ដាយជាទីបំផុតដែលសម្ដេចតាសម្ដេចឪសម្ដេចតាទួតចូលទីបង្គត់នាងខ្ញុំសោកស្ដាយដោយបាត់បង់តែថ្ងៃនេះនាងខ្ញុំខំក្រោកមកតាំងពីម៉ោង4ដើរមកផងអីផងដើម្បីមកចូលរួមសោកទុក្ខជាទីចុងក្រោយបំផុតរបស់នាងខ្ញុំនាងខ្ញុំសូមសម្ដេចតាសម្ដេចឪសូមឲ្យព្រះអង្គទៅកាន់សុខដីភពឲ្យបានសុខកុំឲ្យមានទុកកង្វល់អីពីកូនចៅហើយឲ្យពរកូនចៅត្រជាក់ត្រជុំរហូតដូចថាកុំប្រទេសជាតិសុខសบายរីកចម្រើនទៅមុខសូមញាណខាងព្រះអង្គជួយកូនចៅទូទាំងទេផងទូគុំចូលរួមការសោកស្ដាយនិងសោកសង្រេងព្រះព្រះអង្គជាវីរៈជនដ៏ល្អការពារទឹកដីការពារប្រទេសជាតិនឹងសូមជូនដំណើរព្រះអង្គសូមឲ្យបានសុខបានចម្រើនហើយនឹងបានគ្រប់គ្រងប្រទេសជាតិសូមឲ្យវិញ្ញាណខណ្ឌព្រះអង្គជួយគ្រប់គ្រងប្រទេសជាតិឲ្យបានរុងរឿងទៅមុខទៀតសូមបញ្ជាក់ថាក្បួននឹងហើយព្រះបរមសពព្រះបរមរតនកោដ្ឋព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសេនុព្រះមហាវីរៈក្សត្រព្រះបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋមានអ្នកចូលរួមប្រមាណជា11ផែនរួមមានផែនមន្ត្រីរាជការសិស្សនិស្សិតប្រជាពលរដ្ឋកងយុទ្ធពលខេមរៈភូមិន្ទកងរាជអាវុធហត្ថកងនគរបាលជាតិក្រុមយុវជនកាយរិទ្ធក្រុមយុវជនស្ម័គ្រចិត្តកាកបាទក្រហមកម្ពុជាមន្ត្រីជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាប្រមុខនៃរាជរដ្ឋាភិបាលប្រធានរដ្ឋសភានិងប្រធានព្រឹទ្ធសភាព្រះសង្ឃតាជីដូនជីប្រជាពលរដ្ឋជាជនជាតិដើមភាគតិចប្រជាពលរដ្ឋខ្មែរអ៊ីស្លាមនិងក្រុមដង្ហែព្រះបរមសពតាមបែបជនជាតិនីមួយៗដែលមានវត្តមាននៅក្នុងព្រះរាជាណាចក្រកម្ពុជានិងព្រះរាជវង្សានុវង្សនៃព្រះមហាវីរៈក្សត្រសម្ដេចឪសម្ដេចតាសម្ដេចតាទួតព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុជាច្រើនអង្គផងដែរតាមកម្មវិធីដែលបានគ្រោងទុក4ដង្ហែព្រះបរមសពព្រះបរមរតនកោដ្ឋត្រូវដង្ហែចេញពីព្រះបរមរាជវាំងឆ្ពោះទៅមុខផ្លូវព្រះអង្គដងកើតាមថេរវិធ័យព្រះស៊ីសវត្តធ្វើដំណើរត្រង់រហូតដល់ផ្លូវលេខ94រួចបត់ឆ្វេងដោយធ្វើដំណើរជុំវិញរង្វង់មូលរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំរហូតដល់មហាវិថីព្រះនរោត្តមរួចធ្វើដំណើរត្រង់ដល់រង្វង់មូលវិមានឯករាជ្យដោយឆ្លងកាត់មហាវិថីព្រះសីហនុហើយបត់ឆ្វេងតាមមហាវិថីសម្ដេចសុធារសរួចបន្តដំណើរឆ្ពោះទៅវាលព្រះមេនវិញThank you.
នៅព្រឹកថ្ងៃសុក្រទី1ខែកុម្ភៈឆ្នាំ2013ព្រះរាជពិធីដង្ហែព្រះបរមសពព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋបានប្រព្រឹត្តទៅជាមួយនឹងទឹកចិត្តក្តុកក្តួលអាឡោះអាល័យសោកស្ដាយនិងទុកក្រៀមក្រំបំផុតពីសំណាក់ប្រជារាស្ត្រខ្មែរចំពោះការសោយព្រះទីវង្គត់ព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសបានចាត់ទុកការសោយព្រះទីវង្គត់របស់ព្រះអង្គគឺជាការបាត់បង់កំពូលស្ថាបនិកសន្តិភាពជាតិអន្តរជាតិនិងចងចាំជានិច្ចនៅគំរូវីរភាពរបស់ព្រះបរមរតនកោដ្ឋដែលព្រះអង្គបានបូជាព្រះកាយពលនិងព្រះបញ្ញាញាណចំពោះជាតិមាតុភូមិនិងប្រជាពលរដ្ឋខ្មែរថ្ងៃនេះជាថ្ងៃដែលដង្ហែប្រសពមកនេះដើម្បីឲ្យកូនចៅថ្ងៃក្រោយឃើញថាជានេះជាកលែងប្រវត្តិសាស្ត្រធំណាស់ណាហើយខ្ញុំនឹងឲ្យកូនចៅខ្ញុំមើលរហូតព្រោះនេះជាព្រះអង្គជាអ្នកមានគុណធំណាស់អញ្ចឹងខ្ញុំនឹងចូលរួមនេះជាចូលរួមការសោកស្ដាយជាទីបំផុតដែលជាព្រះមហាក្សត្រដ៏ឆ្នើមមួយរូបដែលខ្ញុំក្នុងកូនចៅទាំងអស់គ្នាជាប្រជាពលរដ្ឋខ្មែរចូលរួមទុកមរណៈទុកធំធេងណាអូនបាត់បង់ព្រះមហាក្សត្រមួយអង្គនេះបើនឹកស្ដាយសម្ដេចឪរោគបីព្រៀបទៅមិនបាននៃគុណព្រះអង្គនេះធំធេងណាស់បានជាខ្ញុំនឹងចង់មកមើលតាមមិនបានចូលដល់បានតែធ្វើនឹងក៏ខ្ញុំនឹកគុណព្រះអង្គដ៏ធំធេងរោគអ្វីព្រៀបស្មើពំបានទេគុណសម្ដេចបិតាសម្ដេចឪនឹងកូននឹកគុណព្រះអង្គណាស់បានជាខ្ញុំខំតាមមកមើលនៅដល់កន្លែងហ្នឹងណាដែលខ្ញុំដែលរូបខ្ញុំផ្ទាល់ខ្ញុំក្នុងចិត្តរបស់ខ្ញុំក៏ដាសោកដែរជាទីបំផុតព្រោះសម្ដេចលោកមានគុណបំណាច់លើជាតិខ្លាំងណាស់តាំងពីជំនាន់សង្គមរាស្ត្រនិយមមកហើយខំតស៊ូតាំងពីជំនាន់បារាំងមកបានឯករាជ្យដល់មកពេលថ្ងៃនេះដែលកូនចៅបានសុខសាន្តរាល់ថ្ងៃនេះដោយសារសម្ដេចដែរអញ្ចឹងនេះកូនចៅទាំងអស់គ្នានេះមានការសោកស្ដាយខ្លាំងណាស់មិនមិនឡើងគិតយ៉ាងណានេះប៉ុន្តែពេលថ្វាយបង្គំព្រះរាល់ពេលវេលានេះជាតែជួយសុំជួយនេះពុទ្ធសាសនាឥស្លាមខ្ញុំនេះពេលកាលថ្វាយបង្គំត្រូវការសុំទៅអ្នកស្លាប់ខ្ញុំជាស្លាមនៅវិហារគីឡូម៉ែត្រ17អញ្ចឹងមានការសោកស្ដាយដោយសារណាច់ព្រះនរោត្តមជាអនុលោកសកុតអញ្ចឹងមានការសោកស្ដាយជាខ្លាំងពួករូបខ្ញុំឬប្រជាជនរបស់ខ្ញុំទាំងអស់នោះគឺសោកស្ដាយទាំងអស់ហើយនឹងមានការបន់ស្រន់សុំពីព្រះអល់ឡោះនឹងជួយរក្សាព្រះអង្គចំពោះខ្ញុំជាឥស្លាមដូចជាបងប្អូនឥស្លាមទាំងអស់បានសោកស្ដាយជាខ្លាំងពីព្រោះបានពីព្រោះព្រះអង្គបានលាចាកលោកនេះហើយខ្ញុំសោកស្ដាយណាស់ដែលខ្ញុំសោកស្ដាយដែលបានឃើញព្រះអង្គតទៅទៀតហើយខ្ញុំសោកស្ដាយដែរពីព្រោះព្រះអង្គកាលគាត់នៅមានប្រជជនគាត់បានជួយខាងសាសនាខ្ញុំឬក៏ជួយបងប្អូនឥស្លាមទាំងអស់ឲ្យបានរៀនសូត្រឲ្យបានចេះដឹងបានជួយឲ្យប្រទេសស្រុកយើងនឹងមានបានសានត្រាដើម្បីបំភ្លឺអ៊ីស្លាមទៅទៀតទន្ទឹមនឹងមានព្រះរាជពិធីបុណ្យព្រះបរមសពព្រះករុណាព្រះបាទនរោត្តមសីហនុលោកខ្ញុំបាទទាំងអស់គ្នានេះជាបងប្អូនកម្មសាសនាអ៊ីស្លាមគឺថាមានការសោកស្ដាយទុក្ខសោកក្រៀមក្រំដោយអាឡោះអាឡ័យចំពោះសម្ដេចឪសម្ដេចតាសម្ដេចតាទូតពីព្រោះការខ្ញុំបានរស់នៅតាមវិសម័យសង្គមរាស្ត្រនិយមមកហើយការរស់នៅក្រោមការដឹកនាំរបស់សម្ដេចឪសម្ដេចតាសម្ដេចតាទូតនេះគឺមានសុខសន្តិភាពមានការរីកចម្រើនហើយផ្ដល់ឲ្យជំនឿសាសនាដូចសប្ដាហ៍ថ្ងៃនេះនឹងដែរអញ្ចឹងពួកខ្ញុំបាទនេះមានការសោកស្ដាយអាឡោះអាឡ័យមិនត្រឹមប៉ុណ្ណោះទេក្រពួកខ្ញុំបាទទាំងអស់គ្នាកាលនោះគេហៅថាចាមឬជ្វាតែដល់មកសម័យសម្ដេចអ៊ូនេះសម្ដេចហៅថាខ្មែរអ៊ីស្លាមជាងបានលើកឋានៈឲ្យស្មើគ្នានឹងបងប្អូនកាន់សាសនាព្រះពុទ្ធទាំងដែរហើយដូច្នេះហើយខ្ញុំបាទអឡោះអាឡ័យទាំងបរិស័ទអ៊ីស្លាមទាំងអស់ចំណុះលោកមកលេង7មានទុកក្រៀមក្រំដោយសារសោកស្ដាយរស់នៅជាមួយព្រះអង្គបានសុខសាន្តណាបាទអញ្ចឹងហើយថែមទាំងកាលសម័យពីឆ្នាំទសវត្ស60លោកមានស្នាដៃជាច្រើនកសាងហេដ្ឋារចនាសម្ព័ន្ធ
กรุบแบบยางให้ลูกแทนต่างบ้านเตียนเตี้ยโยกเปรียบเฮียบ้านกาชนะมาปอนบริหกปีจึงผู้บาทนี่สอกสลายเราไหลลูกนะจึงกิธายืนสับไงนี่กระปุงธาสนอกสนาวในการรู้นาวการสมัยสกุลเรียนยมลูกปลอบใจกิธาน้อยเตียนดอกคูณเจ้าพระองค์บานหายกาลุกคือทำมีนเสร็จมาเงี้ยเดือดหายนิ่งจังบ้านจึงสับไงนี่คือยืมบ้านมันโตมอมมีนสันได้อยากแก้มหาสนามได้ได้จูนใส่ลูกชิ้นนักน้องมันโตมาทางยมบาทมือเคยเจาะสลายยิ่งท้าโดยสมัยคุณเรียนได้ให้ปลอดเสร็จโดยที่นี่จึงให้บ้านยมบาทเดือดหมายสนามนี่มีนเธอการมันใจดีการจราจรได้การสมัยคุณเรียนยมนะก็โดยสับไงนี่ได้จึงคือท้าบัตายบาทวิจารณาเคยเจ้าเมื่อเคยเพียรเจ้าสลายในสมัยเด็กจูดักน้อมนะฮะภายเนี่ยโดยสมัยเอาจึงได้สมัยเอาสมัยตาทูดจึงได้นะฮะน้องเนียงพยมจีสังเกตในวิธีกลมใบเลยเปล่านี่ไอจีเนี่ยในการศาสนาอิสลามยึดพยมตรงอ๊อฟนี้มีการสาวสลายได้บัตสมัยตาสมัยตาทูดได้จีแม่ตัวเต็มได้ชนะในประเทศจีนจากกัมพูชาก็โดยจีไปพบลูกตัวมูลตัวสกอลในชนะได้ดอกระเบิดระบายระบบอังขนมการดังนั้นประเทศอเมริกาที่กำลังนั่งสบายนี่เป็นเมนแต่รูปยมจีจะจะตัวได้เมียนในยุคเวคเมงได้มันตอนในการดังนั้นระบบอังเมนก็เป็นแต่ยังยมบานตัวในไอเกซ่าได้บางห้าอย่างปีชนะได้ดอกระเบิดระบบอังนี่จังเพียบสาวสดายระบบยมนี่คือจีการสาวสดายมวยได้มันอายกัดหลายบ้านเป็นเมนแต่ยังยมจีในการสันสลามคนแต่เอาไว้ได้ยังยมบานตัวปีสกเรศกระบบพระองค์นั่นคือบานครบดันดับตะเลือไปจีนกรรมไปจีนต่างอ๋อคือสมัยแต่เนี่ยการสันสลามคือมีเซตสมาร์ทนี่ขนมกากรุบปฏิบัติในเอาไว้ได้จีการอนุญาตระบบพระองค์ชีวิตเสดได้ยมในจำได้บานตัวบทมีนปีตาตาได้จีเนี่ยได้มีไปจำนวนนุธาพระองค์บานประสิทธิ์เนียมเนี่ยได้การสันสลามนุธาจีมาอิสลามตั้งปีจำนวนระบบพระองค์มาเลยโดยเฉพาะชิมูนี่คือเวดดัดนามจอบประหดออกเป็นปัจจุบันนี้ยังยมเป็นจัดนะในทางอาวัยดายประอังบาลประดาลอ้อยในประเทศตะเนียมต่อสมส่วนนี้ไอ้ก็ได้กงวัลต่างลายดายจีจึงหาตาตาสาวสดายนุคือถ้าโดยได้เลือกอาหารดามถ้าสาวสดายมวยได้มันอายการหลายบานที่ระยะเปลได้บานโปรดมีนถ้าประอังบาลตัวสกุลนุคือขนมเนียมยังยมยีในการใส่สลามนี่คือไม่ได้ไม่ได้บานของกุยจะเจ๊นึงปีเพื่อซาคณีเนี่ยเอาไว้ได้ยังมาตัวลงปีสิกรีสกุลมณีเราอยากเป็นคนลงมณีไอ้เชื่อมเชื่อมโปรดมวยกับมีการเต้าสนายอย่างกลางในโครงการปัดบอลในประมหาวิทยาลัยสัตว์มวยพระองค์ได้ลูกเชื่อมประบอกชนะมระบอกติได้ในปีนี้ได้ประเทศกระปงได้ช่วงนักสกสันตะเพียบใต้ใบจุดปัดบอลประมหาสัตว์มวยดอกชนะมระบอกจะจนการบุเชียยืนนี่คือเชื่อมร้อมดอกรุ่นทดมวยในโครงการทุกตุ๊กเต้ขนมปิ้งในจักรกรรมเชียร์ก็ได้หรือก็ปิ้งในวอร์ดแต่ในรูนในบอลเตะก็ได้ก็ลูกแม่ร้องซอสได้อย่างคลางในเปรย์บัดบ้องแปรมหาวิทยาลัยแปรบรมรอดตระกูลนี่น้องการดิจอมแปรปิธีบอลปิธีนี้น้องเมื่อเต้แปรรีดรอดท้ายแบบบ้านลูกบ้านดิจอมบ้านหล่อนป่วยทมต้มน้องซ้อมเรื่องประเทศตันนิมระบบอ่องได้ชีพแปรมหาวิทยาลัยระบบมายืนประกาศนาประบาทในเปรียญนรุดามเตหนุเปรียมหาเรศสัตเปรียวรริเบดาไอเกเรจโบรณพิบตึกใดนึ่งไอกระพิบจิตขมายเปรียวรมรดนาเก่าเปรียงบานเยียงซอยตีวงกฎในไงตีตะปรามขายตลาดชนะปีปอนปีขนงประจุนิยุกาวจับประเวษาได้นี่คือจิกาบัดบังดอดอุ้มเทยระบบประจิบรถขมายให้ประจิเรียจองจำกินเลยเปรียริจกุลโนประกาศดอดอุ้มเทยในเปรียกาณาประบาทในเปรียนรุดามเตหนุเปรียมหาเรศสัตเปรียวรริเบดาไอเกเรจโบรณพิบตึกใดนึ่งไอกระพิบจิตขมายจิตตีสกัดดอกปุ่งปุ่งพอดดำใบอ้อยประริบิธีต่างหายประริบิธีต่างกอลนึ่งประริบิธีโบจีประบรมศพประกาศนาประบาทต่างใดประนุรดอมเตนุประมหาประศัตประวรริจใบดาไอกริจโบราณพิบตึกใดนึ่งไอกระพิบจิตขมายประบรมรดนาเก่าประพฤติดอยระลุนนึ่งอัฐกทอมรีรอดทับิบาลบานดับสายตัวเนื้อกระจกตุ่นตัว LED ขนาดทมเนื้อเลือดติดตั้งคันคันมือจำนวนเนื้อตามบันไดพลอยเจียดเล็กปรามแจ้งปีพนมเปิงกระสุนปอดเมียนบานดับบันจังตัวเลือดกระจกตุ่นตัว LED เนื้อประทีจักรเพียบดังสรงตั้งปีกาจับดาวมรหดประริบทีดังหายประบรมศพประบรมรดาเก่าเนื้อเลือดสูญจะมาโซกิมิกพลอยเจียดเล็กปราม
ព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះរាជមាតានរោត្តមមុនីនាថសីហនុនៃព្រះរាជកម្ពុជាជូនសម្តេចចៅពញ្ញគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងសម្តេចចៅពញ្ញជាទីរាប់អានដល់ខ្ពង់ខ្ពស់យើងខ្ញុំសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅនិងសូមកោតសរសើរដល់កោះក្តៅជាទីបំផុតសម្តេចចៅពញ្ញដែលបានខិតខំដឹកនាំដល់ប៉ិនប្រសប់និងវៀងវៃអស់ពីដួងហឫទ័យក្នុងការសាងសង់ព្រះបរមមេនដោយយកចិត្តទុកដាក់ប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ទាំងយប់ទាំងថ្ងៃមានរយៈពេលជាង11សប្តាហ៍បានសម្រេចជាស្ថាពរក្រោមព្រះបរមីព្រះវិញ្ញាណខណ្ឌព្រះករណាព្រះមហាវរក្សត្រ